បាសង្គមប្រេមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាស្តាប់ព័រមីនលើបណ្ដាញសង្គម YouTube បាស្តីទីមេត្រីបាស្វាសគមនៃការតាមដានជួបគ្នាបាសាជាថ្មីម្ដងទៀតហើយបាសគណៈផងដែរខ្ញុំបាសូមជម្រាបជូននូវអត្ថបទព័រមីនបាសថ្មីមួយទៀតហើយដែលក្រោមចំណងជើងថាចូលរួមសោកស្ដាយផងពេលនេះបាសឆេបរិទ្ធីទទួលមរណភាពហើយបាសគឺនៅមុននេះបន្តិច បាការភ្ជាប់ផ្អើជាខ្លាំងបាក្រោយពីទទួលដំណែងពីស្ថានភាពដ៏ធ្ងន់ធ្ងរដល់ដំណាក់បាចុងក្រោយរបស់គណៈកម្មការបាលបីឈ្មោះក្នុងកម្មវិធីបា Master Chef ខ្មែរបាគឺ Chef រិទ្ធីស្រាប់តែពេលនេះបាកាន់តៃរនធប់ចាត់បន្ថែមទៀតបាក្រោយពីដំណែងចុងក្រោយគឺលោកទទួលបានបាមុខទទួលបានមរណភាពហើយ បាននេះយោងទៅតាមបាគណនី Facebook របស់នារីម្នាក់ដែលបាទបានបង្ហោះសាររន្ធត់មួយនៅមុននេះបន្តិចថាចូលរួមបារំលែកទុកផងពូគាត់នឹងបាទគាត់នឹងគ្រួសារខ្ញុំរាប់អានគ្នាយូរណាស់មកហើយចាញ់ចូលផ្ទះដូចបងប្អូនពេលទទួលដំណឹងមួយនេះគឺពិតជាសោកស្ដាយខ្លាំងណាស់សូមពូទៅអោយបានសុខ គាត់ទៅតែបាទគឺខូចនៅមុននេះបន្តិចទេគួររំលឹកផងដែរថានៅយុបថ្ងៃទីបាទទី20ខែតុលាឆ្នាំ2020នេះមានការអះអាងពីបរិភោគម្នាក់ដែលត្រូវជៀបអូនធ ොර របស់បាទលោករដ្ឋាភិបាលបានបង្ហោះបាទសាថាលោកកំពុងតែស្ថិតនៅក្នុងបន្ទប់ ICU ដាក់អុកស៊ីសែនចំនួនបាទផ្លូវដង្ហើម ស្រាប់តែមានយូប្រមាណដំណឹងនេះក៏បានចាក់ចេញរបស់លោកគ្មានថ្ងៃត្រឡប់ក៏បានប្រកាសជាសាធារណៈរហូតធ្វើឲ្យទស្សនិកជនគ្រប់គ្រប់គ្នាស្ទើរតែមិនជឿនឹងបាអល់ឡោះអឡៃចំពោះរੂកលោកបាទយ៉ាងខ្លាំង បាទអតបអស់ព័ត៌មានថ្មីនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងសូមប្រិមិត្តកុំភ្លេចចុចរួមចេច Subscribe បើរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា